ទៅផ្ទះស្មានអត់មកវិញទៅដាច់ព្រឹងទៅព្រឹងម្ដងណាអូអេមបដល់ណាអរមលេងហ្នឹងអូតែមកទៀតហ្នឹងអស់ហើយក្រុមទីហ្នឹងទៅឡានឡាមហាមកទៅក្នុងបានអូទៅមកអាររយមកលេងមកអរយទៅនឹងមកតែទីខាងនេះអត់ទៅលោះហើយព្រោះបាទអង្គរទីនេះយ៉ាងណាណាណាស់ណាបាក់ចាប់នឹងទីមកបូបូបូអត់ទៅមកទៅបាទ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 អឺអត់ទេពីក្រាំទៅមកហើយដល់មរិយមែនទៀតមកមកទៅទៅក្រុមដាក់ទៅទុកតែឡងទៅទៀតក្រុមខ្ញុំមិនបានទៀតណាបាទទៀតឡងទៅទៅទៅទៀតណាអាឡុំឡើងខ្ញុំមិនឡងទៅហេតាញ៉ៃខ្ញុំមិនទៅមកហើយដល់ពុទ្ធខ្ញុំពុទ្ធតែជាបងហេទៀតខាងក្រៅមិញនៅណាអូនមកហើយទៅរត់ទៅចាប់ហើយចាប់ហើយThank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.